នេះគឺជាត្រពាំងស្វាយបានមើលទៅឃើញតែស្មៅដុះគាត់តែស្មៅដុះឡើងក្រាស់ថ្មឹកអត់ឃើញទឹកទេប៉ុន្តែសុទ្ធតែទឹកនេះគឺជាត្រពាំងនៅជិតប្រាសាទត្រពាំងស្វាយបន្តដំណើរទៀតក៏នេះក៏ជាចំការដំឡូងដែលគេបានធ្វើនៅលើក្នុងត្រពាំងក្នុងពាំងគឺដីទួលមានជីជាតិល្អដាំដំឡូងល្អណាស់ខ្ពស់ចូល3-4 ម៉ែត្រដំឡូងល្អមែនប៉ុន្តែគ្រាន់តែជាដីដែលដាំវាភាគច្រើនគឺដើមងាប់អត់សូវរស់ទេប៉ុន្តែដុះមកគឺដើមល្អហើយមើមក៏ល្អដែរប៉ុន្តែចាស់គេអត់ទាន់បានដកដោយសារប្រហែលជាគេរវល់ធ្វើចំការកន្លែងផ្សេងទៀតដំឡូងគឺគ្រប់ខែហើយគេអាចរក្សាដើមទុកដាំខែផ្សាទៅគេអត់ទាន់បានកាប់គោះគេទុកលក់ស្រស់ក៏មិនដឹងល្អណាស់ដំឡូងគេនេះដើមដំឡូងធ្វើឲ្យម្ចាស់មានទឹកចិត្តដាំដំឡូងទោះបីដំឡូងមិនសូវមានតម្លៃប៉ុន្តែវាឲ្យបានផលខ្ពស់ព្រោះចំការខ្លះមិនសូវឲ្យបានផលទេដើមក៏អត់លូតលាស់ដែរខ្លះត្រឹមតែ1 ម៉ែត្រខ្លះអត់បានផងហើយមើមក៏តាមនឹងដែរបើដើមដំឡូងយើងល្អមើមក៏ល្អតែបើដើមដំឡូងយើងមិនល្អមើមវាក៏បានផលតិចធ្វើចំការដំឡូងបើយើងមានលុយទិញជីថែទាំបាញ់ថ្នាំបាញ់អីបានផលខ្ពស់បើសិនជាយើងខ្វះខាតបានត្រឹមតែជួលអាត្រាក់ជួលគុំរងយើងអត់មានថ្នាំបើថែទាំផលវាក៏អត់សូវបានដែរធ្វើចំការមិនងាយស្រួលទេចំណាយច្រើនទៅបានផលច្រើនពេលខ្លះយើងចំណាយច្រើនតែបានផលតិចធ្វើឲ្យយើងខាតបង់មិនត្រឹមតែខាតបង់លុយទេជ្រាក់ទៅធនាគារជ្រាក់ថ្លៃអត្រាទៀតទៅឥឡូវភាគច្រើនបងប្អូនខ្លះក៏អត់បានធ្វើចំការដោយសារគាត់អត់មានដើមទុនសម្រាប់ជួលអត្រាធ្វើតែអ្នកខ្លះក៏គាត់បានផលក៏គាត់បានធ្វើធ្វើចំការគឺវាមិនងាយស្រួលទេមួយឆ្នាំទៅមួយឆ្នាំការធ្វើចំការរបស់អ្នកស្រែអ្នកចំការពេលខ្លះគឺធ្វើផ្សងឆ្នាំណាបានផលក៏បានឆ្នាំមិនបានក៏ខាត